ក៏បានទៅ
តែនងចាប់ភេរវកដែរតែបែរជាជាប់អន្ទាក់ធ្វើឲ្យប៉លិសកាត់សម្គាល់ថាគេគឺជាភេរវកទៅវិញស្វនឲ្យយកមើលរូបគំនូរព្រាងរបស់ភេរវកដែលគេបានឃើញយកក៏ប្រាប់ថាម្នាក់នេះគឺជាអ្នកឯកទេសក្របបាយឈ្មោះឌូមូប៉ាដែលបានចូលរួមក្រុមអក្រិតជនជាច្រើនហើយគេគេចខ្លួនទៅប្រទេសថៃខេតក៏សួរគេថាតាលោកសែមនិយាយអីខ្លះយកហាក់មិនចង់ឆ្លើយតែសានក៏រាយរាប់ថាលោកសែមស្វែងរកបរិសម្នាក់ឈ្មោះស៊ីហ្វូននៅប្រទេសថៃរួចគេក៏សហការគ្នាដែលខេតជួលយកនឹងសានក្នុងតម្លៃ2លានដុល្លារអាមេរិកហើយយកក៏រីករាយទទួលសហការព្រោះលឺតែលុយទទួលតែមុខរីកដូចក្របជីអញ្ចឹងបេសកកម្មទៅប្រទេសថៃក៏ចាប់ផ្ដើមកំពុងតែជាយន្តហោះលំដាប់ High Class ខេតក៏ប្រាប់ពួកគេថាត្រូវលោតឆាត់យើងចុះទោះចាំចាំងយកក៏ត្រូវលោតដែលខេតជាអ្នកធាក់គេធ្លាក់ចុះខេតក៏នាំកលាស់ទាំងពីរមកទិញសម្លៀកបំពាក់លលឡើងច្រើនឈុតថែមទាំងបដូរម៉ូតសក់ឲ្យគេទៀតហើយលទ្ធផលសម្រេចដូចក្នុងវីដេអូយើងអញ្ចឹងប្រកដាគេគឺលីសាហ្នឹងសង្ហាជាងគេដាច់តែម្ដងស្វនបានបំពាក់ឧបករណ៍តាក់ទងឲ្យសាននឹងយោដែលអាចឲ្យនាងចាប់ GPS របស់គេបានស្វនឆែកដឹងថាមានមនុស្ស24នាក់ឈ្មោះស៊ីហ្វូនហើយអ្នកដែលអាចពាក់ព័ន្ធនឹងភេទវកគឺមានត្រឹម5នាក់ដែលតម្រូវឲ្យគេតាមរកអ្នកទាំងនោះចំណែកយោក៏ស្កាត់ទៅជួបបរិសម្នាក់ដែលធ្លាប់ធ្វើការឲ្យក្រុមអក្រិតជនយោសួរនាំគេថាតើឌូមូប៉ានៅឯណាតែគេក៏ថាគេមិនដឹងនោះទេខណៈដែលយោដើរចេញពីគេបរិសនោះក៏និយាយទូរស័ព្ទមួយសន្ទុះក៏មានអ្នកលេង2នាក់ដើរតាមពីក្រោយយោតែគេក៏ត្រូវលីសានចាត់ការបន្តិចបន្តួចទៅដែលអាចឲ្យយោក៏មិនដើមសួរគេពីឌូមូប៉ាបានហើយសាច់រឿងក៏កាត់មកបាយបាយវិញដែលគេកាន់ចំណៃពេញដៃពេកក៏ធ្លាក់ប្រហិតមកកំពុងទៅលើដីគេងាកឆ្វេងងាកស្ដាំទីបំផុតប្រហិតនោះក៏ត្រូវយោញ៉ាំយ៉ាងពេញមាត់អត់មានណែគេដឹងផងនឹងដល់ជ្រូកប្លាក់ដីបន្ទាប់មកលីសានិងខេតក៏លបចូលមកក្នុងផ្ទះរបស់មិត្តស្រីឌូមូប៉ាគេលួចដាក់កាមេរ៉ានិងលួចទិន្នន័យពីទូរស័ព្ទរបស់ស្រីនោះខណៈពេលដែលនាងកំពុងតែគេងពេលនារីនោះរើខ្លួនគេក៏ចូលពួនក្រោមគ្រែតែក្រោមគ្រែនោះមានឆ្មាមួយស្រែកមែវមែវគ្រាន់តែឃើញឆ្មាសានភ្ញាក់ដូចខ្លាចណាស់អញ្ចឹងតែមានកណាត់សក្របពីលើខ្លួនដូចខ្មោចអញ្ចឹងឡើងនារីនោះភ្ញាក់ស្រែកនិងស្លាប់តោងបើហាយគេថាខ្មោចលងហើយសានប្រាប់ខេតថាគេមិនបានខ្លាចឆ្មាទេតែតែឃើញឆ្មាម្ដងទៀតគេក៏ស្រែកស្ទុះគេចឡើងឆ្ងាយហើយធំប៉ុនឃ្លោកឯហ្នឹងណាខ្លាចឆ្មាស្លូតតូចមួយទៀតពេលសាននិងខេតចេញមកវិញយកមើលតាមកាមេរ៉ាសុវត្ថិភាពឃើញពួកគេទាំងពីរត្រូវជន់អក្រក់បាញ់ឲ្យស្លាប់និងចាប់ដាក់គុតឡានយកខំយកកំភ្លើងឆក់ទៅបាញ់ជន់អក្រក់ទាំងនោះខណៈពេលដែលឡានសមួយបើកចេញទៅហើយបន្ទាប់មកគេក៏ព្យាយាមបើកឡានមួយទៀតដេញតាមឡានសនោះបដាតាក់តងទៅសានបដាសានក៏ដឹងខ្លួនព្យាយាមស្រាយចំណងឲ្យខ្លួនឯងនិងស្រាយចំណងឲ្យខេតព្រោះតែនៅក្នុងគុតឡានចៀតធ្វើឲ្យគេទាំងពីររៀងគេកើគ្នាខ្លាំងនងជីវអេឃើញទីតាំងពួកគេនៅជិតគ្នាបកាយតែយករកទីតាំងសានឃើញទេឯសាននឹងខេតវិញខំប្រឹងបើកគូឡាឡើងដូចគេងអប់គ្នាអញ្ចឹងណាពេលដែលសានខំប្រឹងបើកកលឹះខេតហាក់ដូចជាអៀនដែលគេគិតកាយគ្នាពេកបើកបានហើយឡានក៏លាក់ធ្វើឲ្យគូឡានបិទវិញតែអ្នកទាំងអស់គ្នាចាប់អារម្មណ៍ឯងគូឡានពណ៌ខ្មៅដែរបើកគូឡានម្ដងទៀតខេតក៏ទាញបិទវិញដោយថាឡានកំពុងលឿនខ្លាចលោតចេញទៅមានគ្រោះថ្នាក់សង្ស័យតែចង់គិតកាយគ្នាអញ្ចឹងឲ្យបានយូរទេដល់យកបើកឡានលឿនខេតក៏សួរថាមានរឿងអីបានដេញគ្នាបើកឡានលឿនអញ្ចឹងធ្វើឲ្យយកចាប់ប្រាំងងក់ហើយសាននឹងខេតក៏ឆ្លៀតឱកាសបើកគូឡានរត់ចេញឃើញអត់ថាឡានពណ៌ខ្មៅតែមួយឡានតែមួយមែនអញ្ចឹងបាន GPS នៅចិត្តគ្នាបង្កាយបន្តិចមកស្វនក៏ចាប់បានទីតាំងរបស់ឌូមូប៉ាននឹងឃើញគេមកដល់អូតែលមួយមានទីតាំងជាប់នឹងភោជនីយដ្ឋានមួយឈ្មោះស៊ីហ្វូនតាមពិតស៊ីហ្វូននេះគឺសំដៅដល់ឈ្មោះភោជនីយដ្ឋាននឹងសោះស្វនក៏ឆែកឃើញឌូមូប៉ានៅក្នុងអូតែលនេះមែនហើយសាននឹងខេតក៏ចេញទៅរកឌូមូប៉ាពេលទៅដល់មុខបន្ទប់អប៉ិឌូមូប៉ាហ្នឹងក៏បើកទ្វារមកមើលសានក៏ចាប់ខេតថាបង្វែរដានអប៉ិហ្នឹងក៏បិទទ្វារវិញហើយគ្រាប់កំភ្លើងក៏រះចេញមកដែរតែសាននឹងខេតក៏គេចតន់លូបាញ់គ្នាវាគ្នាចុះឡើងសានក៏មានព្រៀបទៅឃើញក្នុងបន្ទប់ហ្នឹងសុទ្ធតែប្រអប់នំខេកហើយនៅនឹងករបស់ឌូមូប៉ាវិញក៏មានគ្រាប់បាយទៀតខេតជុងគេសួរថាណានាធ្វើអញ្ចឹងដាក់គេអប៉ិហ្នឹងក៏និយាយថាបើមិនធ្វើតាមមេនឹងសម្លាប់សង្សារគេជាមិនខានខេតខំប្រឹងសួរគេទៀតថាតើអាចរកមេឃើញតាមណាឌូមូប៉ាក៏រត់ចេញដើម្បីក្របបាយផ្ទុះត្រូវតែគេនឹងកុំឲ្យខេតនឹងសានមានគ្រោះថ្នាក់សានក៏បំបែកកញ្ចក់និងនាំខេតលោតចេញហើយគេក៏ធ្លាក់ទៅក្នុងអាងទឹកហើយរូបភាពផ្ទុះគេទាំងនេះគឺស្ថិតនៅក្រោមការឈមមើលនិងលើកែវស្រាអបអររបស់បុរសម្នាក់ដែលយើងមិនដឹងថាគេជាណាទេឃើញតែខ្នងលុះស្អែកឡើងកំពុងតែនៅលើឡានសាននិងខេតក៏ឆ្លោះគ្នារឿងប្រយុទ្ធមិនធ្វើឲ្យខេតខឹងជាខ្លាំងហើយឲ្យពួកគេទាំង4នាក់ឈប់ពីលើឡាននាងក៏បើកឡានទៅតែម្នាក់ឯងបើកក៏ប្រាប់សានថាម៉ាក់ប៉ារបស់ខេតស្លាប់ព្រោះតែការបំទុះគ្រាប់បាយរបស់
ឬក៏រត់ទៅរើថ្នាំបន្សាពណ៌ខៀវដើម្បីជួយខ្លួនឯងខេតក៏លេបថ្នាំពណ៌ខៀវដែលគេរើសបានមុននឹងរីឯថ្នាំដែលទើបបោះចូលទៅក្រោមថ្មីក៏ត្រូវយកចាប់ជួបនឹងឲ្យទៅពេលអាយលឿងថ្នាំដែលទើបបោះចូលទឹកនឹងបំរុងប្រើក៏ភ្លើងឆក់បាញ់ធ្វើឲ្យអាពេលនឹងរត់ច្បាស់វាគ្នាគេចេញមកបីអ្នកទល់នឹងមួយក្រុមយកនឹងសានក៏ដាសម្ដាយទៅពួកគេស្របពេលនោះជាដើមមួយក៏ដួលធ្វើឲ្យគេទាំងអស់គ្នាភ្ញាក់ដ
Edmond smiled
ហើយក៏បន្តថាប់គ្នាយ៉ាងផ្អែមជាក្រោមការយំរបស់បើកបើកដែលរអ៊ូថាវាគឺជាស្នាមថតរបស់ខ្ញុំនៅអប៉ាហើយសាច់រឿងយើងក៏បញ្ចប់តែត្រឹមនឹងដែរអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនារឿងនេះជាមួយនឹងអេដមីន